Hello សួស្តីបងប្អូនមកកាន់ Channel YouTube របស់ខ្ញុំថ្ងៃនេះបានប្រឡងជិតរួចស្រេចហើយនៅមួយវិញ្ញាសាទៀតគឺសាស្អែកបានប្រឡងរួចស្រេចហើយហើយថ្ងៃនេះមានពុតបាល់សាទនៅនោះណាតែចាំផិតយើងសុំភារកាត់ក្រោយហើយបងប្អូនមើលឃើញខាងក្រោយកាត់បានមកធ្វើវិញមានក្រែមមានក្រែមធ្វើវិញហើយយើងចាំទស្សនាដូចតទៅកណាឆ្នាំនេះកណាសិក្សាឆ្នាំទី10នៅខាងវៀតណាមហើយខាងខ្មែរខាងវាកុសលទី1នៅក៏ប្រាំងបានគេហើយប្រាំងមិនចិនធម្មតាទៅកំប្រាំងតែដែរកុំមកណាHahahaha
ីគេថាតសង្ហោកុំអាអូយយយយយបានណាកែមចាន់ដែរបងប្អូនសូមមកជួយបងប្អូនណាហូបទាំងអស់គ្នាញ៉ៃមកមកអឹមងាញ់មានរសជាតិជាតិដល់ផ្អែមមានរសជាតិយ៉ាងណាផ្អែមទាំងជាក់ពេលដែលប្លង់ហើយយើងចាន់មួយមួយកែវនឹងគេថាស្រស់ស្រួលអូលីវដាក់អូលីវដែរតើម៉ាក់អត់ទេណាអឺណាហ៎ផ្លែហ្នឹងបានសំមួយដែរតើអត់ទេដាក់ផាត់បាត់ទេអត់ទេលេងរងនេះទៀតហ៎ Crash great យ៉ាងទៀតបន្តចានចោលខ្វែអីប្រែប្រែតែទៅឡានគេមិនប្រែណាទីប្រែណាយូរខាងហ្នឹងពេលហូចច្រើនណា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 ច្រើនច្រើនប្រាយដែរគុំពុំមកខាងហ្នឹងហ៎ចូលមកអាចចូលមើលដែរណាកាំពេកហ៎